មេដឹកនាំក្រុងឌូបៃអនុម័តគម្រោងស្ថានីយ៍អ្នកដំណើរថ្មីតម្លៃ35,000លានដុល្លារអាមេរិកនៃអាកាសយានដ្ឋានអន្តរជាតិអាល់ម៉ាក់ទូមព្រះអង្គម្ចាស់មហាមេតប៊ីនរ៉ាស៊ីតអាល់ម៉ាក់ទូមមេដឹកនាំក្រុងឌូបៃនៃប្រទេសអេមីរ៉ាតអារ៉ាប់រួមបានសរសេរបង្ហោះលើគណនីបណ្ដាញសង្គម X របស់ទ្រង់កាលពីថ្ងៃអាទិត្យទី28ខែមេសាថាទ្រង់បានអនុម័តគម្រោងសាងសង់ស្ថានីយ៍អ្នកដំណើរថ្មីតម្លៃរហូតដល់ទៅ35,000លានដុល្លារអាមេរិកនៃអាកាសយានដ្ឋានអន្តរជាតិអាល់ម៉ាក់ទូមព្រះអង្គម្ចាស់បានគូបញ្ជាក់ថានៅប្រមាណឆ្នាំខាងមុខអាកាសយានដ្ឋានអន្តរជាតិអាល់ម៉ាក់ទូមនឹងក្លាយជាអាកាសយានដ្ឋានអន្តរជាតិធំបំផុតរបស់ពិភពលោកដែលមានសមត្ថភាពទទួលអ្នកដំណើររហូតដល់ទៅ260លាននាក់ក្នុងមួយឆ្នាំនឹងមានទំហំធំជាងអាកាសយានដ្ឋានអន្តរជាតិក្រុងឌូបៃបច្ចុប្បន្នរហូតដល់ទៅ5ដងឯនោះលោក Paul Griffith នាយកប្រតិបត្តិក្រុមហ៊ុន Dubai Airport ដែលកាន់កាប់និងគ្រប់គ្រងប្រតិបត្តិការនឹងការអភិវឌ្ឍទាំងអាកាសយានដ្ឋានអន្តរជាតិក្រុងឌូបៃនិងអាកាសយានដ្ឋានអន្តរជាតិ Al Maktoum បានលើកឡើងថាការអនុម័តគម្រោងសាងសង់ស្ថានីយ៍អ្នកដំណើរថ្មីនេះនឹងជួយពង្រឹងបន្ថែមទៀតនៅឋានៈរបស់ក្រុងឌូបៃជាមជ្ឈមណ្ឌលអាកាសចរឈានមុខគេរបស់ពិភពលោក